សួស្តីប្រិមិត្តអ្នកតាមដានសីហាម៉ូតូឥឡូវនេះខ្ញុំមានម៉ូដែលថ្មីនៅខាងមុខដែលចង់បង្ហាញគឺ Suzuki Viva ម៉ាស៊ីន125បាទឥឡូវវាបានចេញម៉ូដែលថ្មីទៀតហើយតាំងតែចេញកាលពីម្សិលមិញបាទនេះជាមួយនឹងតែមផុសស្អាតបាទតែមផុស Viva បាទពីមើលនេះម៉ាស៊ីន125ផុសម៉ាស៊ីន 125cc កម្លាំងវាបាទនេះជាមួយនឹងតែមក្រុមនេះផុសបាទតែមផុសហើយពណ៌ស្វាយលាយសលេខទឹកប្រាក់តែមបាទនេះពណ៌ខ្មៅតែលាយជាមួយនឹងពណ៌ទឹកប្រាក់បាទអាចមើលស្នាប្រាំបងបាទស្លាក់សុយសគីបាទមិត្តសញ្ញារបស់សុយសគីអេនេះសោសុវត្ថិភាពបាទកុំខោចកលេខ4លេខបាទ4វគ្គតែតកតងជាមួយនឹងប្រព័ន្ធដំណើរការម៉ាស៊ីនគឺប្រើបេនធម្មតាទេមិនមែនប្រើបេទេបាទពូស៊ីម៉ាំងស្ទុកកន្លែងនេះកន្លែងបត់លឺស្លាកលេខដែលយកបាទអរគុណច្រើនបាទជួយ Subscribe channelសីហាម៉ូតូផងនៅលើ YouTube បាទអរគុណសង្ឃឹមថានឹងជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណច្រើនបាទ